ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័រមៀនកិលាជាតិនិងអន្តរជាតិថ្មីថ្មីពី channel YouTube ក៏ដូចជា Facebook page Standard Cambodia និង Standard បាគុណខ្មែរបើសិនជាប្រិយមិត្តពេញចិត្តនឹងការផលិតជាវីដេអូតេតតងតឹងកិលាប្រដាល់នោះសូមកុំភ្លេចចុច Like ជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័រមៀនថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដែរ គណៈកម្មការសម្បត្តិបានប្រកាសថានៅយកឈ្នះផាឋនាដើម្បីក្រងតំណែងខ្សែក្រវាត់ខារបៅឲ្យតាល់តែបានកីឡាករប្រដាល់គុនខ្មែរក្ប្របីបរិយពេជ្រសម្បត្តិបដញ្ញាយកឈ្នះកីឡាករបារមាត់ថៃផាឋនាឲ្យបានដើម្បីក្រងតំណែងជើងឯកខ្សែក្រវាត់ខារបៅរដូវកាលទី8ការប្រកួតនឹងធ្វើនៅថ្ងៃទី23ខែតុលានៅសង្វៀនបាយ័នចាប់ពីម៉ោង6ល្ងាចតទៅ ប <laughs> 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 ាទគឺថ្ងៃនេះតែម្ដងនៅព្រៃបនណាបាទថ្ងៃនេះតែម្ដងពេចសម្បត្តិធ្លាប់បានធ្លាប់បានជួបប្រកួតជាមួយនឹងកីឡាករថៃផាណនាចំនួន2លើករួចមកហើយកាលពីពេលថ្មីថ្មីកន្លងទៅនេះក្កប្រៃពេចសម្បត្តិឈ្នះមួយលើកនិងចាញ់មួយលើកពេចសម្បត្តិប្រកួតចុងក្រោយបានផ្ដួលកីឡាករធនផានិតឲ្យសន្លប់ធុំតែម្ដងស្ដូកនៅបាសង្វៀនត្រឹមទឹកទី1 ចំណាយក្លាកោផัฒនាបានយកឈ្នះពន្ទុមិត្តរួមជាតិថៃគឺក្លាកោខ្ញីចាស់ទួនពេ13បະຍៈនៅវគ្គពកណ្ណាផ្នែកព្រាត់ដោយភៀបតានតាំងករបីព្រៃបិជ្ជសម្បត្តិប្រគួតចុងក្រោយរបស់គេធ្វើបានល្អច្រើនការចាញ់ស្នេតរបស់គេគឺផ្ដាច់គូប្រគួតរបស់ខ្លួនបាទឲ្យចាប់ត្រឹមទឹកទី1និងទឹកទី2គណៈផัฒនាបានយកចិត្តជំនះដោយបញ្ចប់ត្រឹមទឹកទី5ជាហោហែសម្បត្តិ ខ <mí> ាត់ខំពកហាត់អត់ជួបជោដែលមានមហាចតាចောင်းឈ្នះខ្សែក្រវាត់ខារបៅរដូវកាលទី8នេះខ្លាំងយកតមិនទេក្រៅពីគូប្រជែងដណ្ដើមខ្សែក្រវាត់កីឡាករទុនផណិដ្ឋនិងឡាងសុងវៀនស្វាកុមកីឡាករបារៀងជីសវតតាន់ទូនពេស៊ីផ្សំព្យញៈដែលប្រជែងតំណែងលេខ3និងលេខ4បន្ទាប់ពីរូបគេទាំងពីរសតែបារាជ័យនៅវគ្គបកាណាផ្ដាច់ព្រាត់ដូចដូចគ្នា អញ្ចឹងប្រិយមិត្តទាំងអស់គ្នាមានបងប្អូនចូលមកកាន់ Standard Cambodia បាទច្រើនថាគូនេះបាទយកមួយណាបាទគូនេះយកមួយណាបើតាមខ្ញុំវិញគឺភិរយបានទៅលើពេចសម្បត្តិបាទភិរយបានទៅលើពេចសម្បត្តិណ៎ប្រិយមិត្តបាទភិរយបានទៅលើពេចសម្បត្តិអញ្ចឹងបងប្អូនទាំងអស់គ្នាតេកតងទៅនឹងការប្រកួតល្ងាចនេះបើសិនជាបដូរវិញគឺអត់ចាប់ទឹកនេះ បាទអត់ចាប់ទឹកទេគូនេះខ្ញុំក៏ហ៊ានជាក៏ដែរថាភាករយអត់ចាប់ទឹកចរើនជាងភាករយចាប់ទឹកការប្រកួតដោយសារតែកីឡាករទាំងពីរនេះគឺអាចនិយាយបានថាអត់ថយទេបាទភាករយគឺអត់ថយទេភាកចរើនគឺបុកវាយហើយប្រិមមបាទបុកវាយហើយណាបុកវាយហើយអញ្ចឹងបងប្អូនទាំងអស់គ្នាតេកតងបានតំណឹងអឺកម្មវិធីនេះប្រិមម បាទចូលរួមខមមិនមើលបាទរវាងកីឡាករកម្ពុជាបាទពេជ្រសម្បត្តិកីឡាកររមតរៃផាថនាប្រិយមិត្តគិតថាកីឡាកររូបនេះនឹងទទួលបានចិត្តជំនះបាទនឹងទទួលបានចិត្តជំនះអញ្ចឹងបងប្អូនទាំងអស់គ្នាបាទចូលរួមខមមិនបាទអម្នាក់មួយផងហើយបើតាមខ្ញុំវិញគឺខ្ញុំយល់ខាងកម្ពុជា បាទយកខាងកម្ពុជាបាទកម្ពុជាស៊ូស៊ូបាទកម្ពុជាស៊ូស៊ូល្ងាចនេះបាទជួនពកីឡាករបាទកម្ពុជាពេជ្រសម្បត្តិឲ្យត뚜បានជ័យជំនះលើកីឡាករហាត់ធនាបាទនៅប្រិមត្តបាទហាត់ធនាអញ្ចឹងបងប្អូនទាំងអស់គ្នាបាទចូលរួមខមមិនអឺលើកទៅចាត់ដល់កីឡាករកម្ពុជាផងហើយបើសិនជិតលើកទៅលឺសលូសត្រូវខុសដែរប្រការណាមួយនោះក៏សំខាន់តែពេជ្រទុះជាចុងក្រោយ បាទសូមជម្រាបលា